Roger mong. Khong yo yin sin solo lane. Yeah. Wow. Nei chi klai da baba samrat chat khlang men tan ma samrap Evo SG. Alex. Off lane mau mua hai. Ba, yo Alex kong mua kha mala hai ba, sai saat sexy sla pichiu ri khnia. Ba. Hero 2 nang sdieng khnia men tan. Sdieng khnia chngai. Kon mua ing khmeing khchai mua dieng cha. Yep. Ba, nei chi double pick robo RRQ Hoshi phong dai. Kon khmas chmuoy nang tang, ta kon a yo kha mala tang dai te. Kon khmas chmuoy nang hero solo lane mua tiet ru ko kon aich nang khmas mic support mic. Ba, support mic nang hai. Nam mid lane. Fasha nou, Fasha che hero damage da lo. Pantae su tha. Kat yu mhen ten ma. Ba, Fasha an min damage krob kroan knong ka chap ke dai te. Harat. Kagura. Ya, ba, Kagura dai dak dak chat chao leu muak. Oun teu chat, oun teu muak si chat. Bong. Ni kyu che ka counter teu leu hero robo Potato lang am tam dong. Ba. បាទចាំព្រៀមព្រៀមគឺគាត់យល់ថាហារិតហ្នឹងហាលីហ្នឹងអាចអ៊ីអនអ្នកលេងបាទគាត់អាចចុះចង់កលើមួយទៀតបើសិនគាត់ចង់លេងចង់កលើមួយទៀតឡេនស្លុតសល់ចាំមើលមើលចង់កលើគឺជាហេរ៉ូអីអូម៉ាយមូបែលអនលីងលីងប្រូឌីហាយាប៊ូសាក្លោតបែនសល់ឡេនស្លុតតិចបាទសល់ឡេនស្លុតហើយនឹងរ៉ូជើពីរណាបាទផៃជារ៉ូជើដូចហ្គេមមុនហ្នឹងស្វិចគ្នាបាទ let's lock ខ្ញុំមកខាងនេះព្រោះ voice ជិតលេង early អូមកខយដល់គេចង់មកខយ voice ជិតបាទ countdown 33 second ណាគាត់នៅធ្វើមកស្មា2អេខយមើលមកខយខ្វាឆាវគាត់ពេកឬមួយក៏ random ព្រោះមិញឃើញគាត់ដូចមកស្មាយ៉ាកាត់ខ្លាំងហ្នឹងមែនប្រហែលជាភិកព្រោះ random ផ្អើលផ្អើលហើយយើងផ្អើលផ្អើលឆោឡោហើយអញ្ចឹងអញ្ចឹងបាទចាត់អីគឺហាលៃចាំងឥឡូវគាត់ចាំងចេញយ៉ាងមិញបាទហើយចាំឥឡូវ Fasha ចូល Solo Land រកឲ្យ Fasha កដាលនឹងឲ្យស្ដេចនៀកជាមួយ Ali Solo Land ក៏ដូចជានាំនៅ Sim Anna តែនេះគ្នាបាទចង់ Damage Match Code Damage 4ក្បីគាត់ទៅចង់ចេញហ្មងគូពីក្បាលហើយណាយ៉ាបាទយករ៉ូជើមកធ្វើអីបាទយកចាំងឥឡូវហាលៃតែម្ដង Damage Match Code Damage 4 Game មួយនេះគឺ RRQ Hoshi នឹងអាចមានឱកាសឈ្នះនៅក្នុងធីមនៅក្នុងរបៀបពីរមុខទី1 EVOS SG អត់មានហេរ៉ូតេងសម្រាប់ Fight Team Fight ឲ្យសាច់ការទេយាទី2គាត់អាច invert buff level ដបងបាទដោយសារតែសមាជិក RRQ អត់មានតេងឲ្យសាច់ការនោះទេបាទតេងស៊ីបណ្ណាខ្ញុំគិតថាជាហេរ៉ូមួយខ្លាំងយកមកធ្វើតេងប៉ុន្តែគឺចំណុចខ្សោយនៅពេលដែលតេងបានតែពេលដែលមាន skill ទី2តាមជាមួយឈាមសដែលមានអញ្ចឹងមកគូន skill ទី2 fire ឬមកគូន skill ទី2អត់ដាច់គេគេអាចចូលបើហើយបាទណាចាំមើលមានរូបភាពនៃការ invert buff ឲ្យយើងមើលដែរតែជាមួយនឹងត្រាស់របស់បាទក្រុម RRQ Hoshi ផងដែរបាទអញ្ចឹងយើងឃើញថាហ្គេមក៏យើងចាប់ផ្ដើមចូលដូចគ្នាអញ្ចឹងក៏សូមស្វាគមន៍ផងដែរជាមួយនឹងហ្គេមចុងក្រោយរវាង RRQ Hoshi ប៉ាជាមួយនឹង EVOS SG ក្រុមដែលឈ្នះនឹងទទួលបានលេខ1ក្នុងពូលបន្តដំណើរជួបជាមួយនឹង Omega Esports ក្រុមដែលទទួលបានលេខ2នឹងបន្តដំណើរទៅជួបជាមួយនឹងក្រុមកម្ពុជានៅថ្ងៃស្អែកនៅក្នុងការប្រកួតជាមួយនឹង Impunity KH បាទចឹងយើងឃើញថាអូស្វែនធ្វើការ perform ជាមួយនឹង Harold Offlane Lemon លេងជាមួយនឹងឡាពូឡាពូ Psycho លេងជាមួយនឹង Tank Camera Albert លេងជាមួយនឹង Yeezy Sing ក៏ដូចជា Win លេងជាមួយនឹង Kakura បាទក៏ដូចជា Soul នាំនៅជាមួយនឹង5ភ្លាមភ្លាមបាទស្ដេចនីក៏ដូចជា Chevier perform ទៅលើបាទជាមួយនឹង Simona របស់គាត់បើតាតូលេងទៅលើ Harley ក៏ដូចជា Pokemon លេងទៅលើ Alice ហើយនឹង Aeon លេងទៅលើ Fasha បាទថ្ងៃនេះគឺយើងចម្លែកចិត្តមួយអត់មានហ្គេមក្លូនៃការ invade របស់ early ព្រោះ event របស់ early ហ្នឹងមកចាំតាំងចានគោកដែរអញ្ចឹងគេហ៊ាន invade របស់ញ៉ៃញ៉ៃនោះទេចេះក្នុងថ្ងៃនេះយើងមានឃើញការ invade របស់ early តែមកចាប់ពីរបស់ទី2ទៅអាចឃើញតែរបស់ទី1គឺអត់ចូលហ្មងបាទអត់ចូលគេទុកមុខទុកមាត់ឲ្យគ្នាបាទទុកមុខទុកមាត់ឲ្យគ្នាខ្លាច file ដែរចាំអត់ហ៊ានចូលទេបាទអញ្ចឹង damage magical damage 1ហេរ៉ូតែម្ដងមកជាមួយនឹងសេវនាហ្គេមនេះស្ប៉េលឡងខ្ញុំមកធ្វើតេងដោយសារតែគាត់គិតថាហ្គេមហ្នឹងដូចខ្ញុំយ៉ាងគាត់អត់មានតេងគ្រប់គ្រាន់ទេអត់មានហេរ៉ូដែលអាចតេងបើកមកគ្រប់គ្រាន់ណាហើយសេវនាមួយអាចនឹងតេងអត់គ្រប់អញ្ចឹងគឺគាត់ត្រូវយកស្ប៉េលឡងទៅលើសេវនាដើម្បីសេវនាច្បាស់ថាតាន់នឹងតេងបាននៅក្នុងធីមវ៉ៃមួយនេះប៉ុន្តែចាប់ស្តាន់ជាប់ខួងយកតែម្ដងផ្សាយកូប៊ីមានគ្រោះថ្នាក់ផងដែរអូបាទមុំច្រាយចិត្តថាហ្វ្លិកហ្មងបាទអញ្ចឹងយើងនឹងចាំមើលហ្គេមតដាល់មីតហ្គេមនិងឡេតហ្គេមបន្តទៀតបាទហ្គេមនេះគឺខ្ញុំគិតថានៅពេលឌីមេកគេមិនជិះខោឌីមេកសុតអញ្ចឹង
ងាយស្រួលសម្រាប់អូខ្យូស៊ីពេលឲ្យធីមឌីហ្វេនវិញណាសម្រាប់គាត់ពាក់ទៅទុកមកជីខោឌីមេកមកស្ដេចនេះអត់ស្ូវមានឌីមេកបានដែរជាងគាត់ពាក់ទៅទុកមកជីខោឌីមេកសតមកបាទចឹងអូរ៉ាខលនឹងលក់ដាច់មែនដែរនៅក្នុងហ្គេមមួយនេះបាទអូរ៉ាខលហើយនិកឡេសបាទបាទចាំចាំទស្សនាទាំងអស់គ្នាជាមួយនឹងហ្គេមមួយនេះផងដែរដោយ total ទី1កំពុងមានការបើកឆាកផងដែរជាមួយនឹង EVOS SGបាទ Psycho ចូលមកចាប់ស្តាន់ PJVL ខោដូចគ្នាប៉ុន្តែជាប់ស្តាន់ជាមួយនឹង Eon ដូចគ្នាជ្រូស្គៀថែមម្ដងទៀតផងដែរចាប់ស្វាតបើកនេះចូលមកផងដែរពីសូលយ៉ាងម៉េចដែរ Psycho អាចជាអ្នកទី1ជាមួយនឹង First Blood តែ Total Has been slain បានហើយពីក្រុមការងាររបស់ការ Team Evo SG បាទ Blue យ៉ាងម៉េចដែរបាទ Evo SG តើគាត់អាចយកលេខ1នៅក្នុង Pool D បានដែរឬទេបាទជាមួយនឹងការ Take Lord Take Total យ៉ាងងាយតែម្ដងបាទបាទចឹងខ្ញុំភ្លាមខ្ញុំមានអារម្មណ៍ថាអូ QOC មិញហ្នឹងគឺគាត់អត់ចង់វាយខ្ញុំអត់ដឹងដែរបាទជាមួយនឹងការលេបបកគាត់ដូចគ្នាចឹងខាមេឡានេះជាខាមេឡាតេងស្ប៉ែរគាត់យកគឺយក spare flick ជាមួយការលេតៃរបស់គាត់នៅក្នុង team 5 មីនីតុបជាប់ជាមួយនឹង damage របស់បាទ Evo SG ដែរទេបាទចឹងភ្លាមជាមួយនឹង spy ចិត្តល្អឯងក៏ធ្វើការ tech ជាធម្មតាផងដែរ Pokemon បើក ulti ប៉ុន្តែមានការស្រុបក្រាក់ទេគួកយកតែម្ដងទៅលើ Pokemon យ៉ាងម៉េចដែរឈាមសំដាយវាយដែរទេ first blood គឺបាត់លើ Osven លោជន់ ulti ជាប់ពីរោចេញ purify យកតែម្ដង Osven បាត់បងជីវិតបាត់ហើយជាមួយនឹង Potato ម្នាក់ទៀតផងដែរគឺ win ជាអ្នកបាត់បងជាមួយនឹង Aeon ផងដែរបាទដែរបើគេភ្លាមជាមួយនឹងការលេងរបស់សមាជិក Evo SG ដែរបានបង្ក្រាបជាមួយនឹងការបុកចូលមករបស់ក្រុមអអខ្ជួរអមាញ់មិញបាទបានតែមកគៀតែក៏បងអ7ហើយនឹង win ទៅវិញទៅគ្នាបាទតែភ្លាមអើបើនៅទទួលបាន2 burst ប៉ុន្តែតើនៅតែទទួលបាន2 burst វាយគ្នាទៅដល់ late game ជាបន្តទៀតផងដែរអ្វីដែលបារម្ភគឺ damage magical damage នឹងធ្វើឲ្យសមាជិកអខ្ជួរបាក់ទប់តែគាត់នឹងឈាមពាក់ defense magical damage មកទីសូមញៀនអូ my god lemon b មានគ្រោះថ្នាក់ផងដែរប៉ុន្តែប៉ុន្តែតើ take all 7ទៀតហើយជាមួយនឹងខៀវមួយនេះផងដែរបាទដាក់អីចាំស៊ីផ្លូវក្រោមដែរធ្វើឲ្យ7ងាងហ្គេមនេះគឺបើ7ដាច់តែម្ដងឬក៏ពីរដងទៀតគឺគាត់នឹងខ្សោយការ farm នៅ land bottom land ខ្លាំងមែនទែនតលែ ultimate លោតជាន់ ulti ពុះ stun មួយផងដែរពី lemon ស្រុបស្គៀយកតែម្ដងប៉ាំងម្ដាយចុងក្រោយវាយអត់ដាច់នោះទេ lemon កំពុងសល់ហើយបាញ់ flame shot ពីចង្អាយផងដែរ soul ខាងក្នុងនេះ lemon ជាប់ត្រាងបាត់ហើយចូលមកដាក់ពីសិលវិញទៀតបាទដោយសារតែដឹងថា lemon អស់ skill នៅក្នុងការតដៃជាមួយគាត់ដូចគ្នា evo sg បាទជាក្រុមមួយដែលមិនអាចមើលរំលងបានទេបាទពេលវេលាកាន់តែយប់កាន់តែជ្រៅ evo sg កាន់តែខ្លាំងបាទក្រុមនេះខ្លាំងពេលយប់បាទខ្លាំងពេលយប់ខ្លាំងពេលយប់បាទពេលថ្ងៃសំសើចខ្លាំងពេលយប់គឺ comeback មួយឥឡូវយប់តិចទៀតដាក់4-1ជាប់ស្របជលសាយកោយកតែម្ដងប៉ុន្តែក្នុងនេះមានការជាប់ double stun យកតែម្ដងក៏ដូចជា killing spree ជាបន្តផងដែរ win អាចជាអ្នកបន្តផងដែរប៉ុន្តែក្នុងនេះ JBL ជាមានការបើក spell long ចូលរងជាមួយនឹង team fight បាទដាក់បាំងមុខ JBL មួយកុំឲ្យក្តៅថ្ងៃហេ Leon សំហេតុទីជាការត្រូវពងចង់អត់ចូលធ្វើស៊ីដៅចឹង Lemon ចូលទៅបើកឆាក team fight នៅខាងក្នុងផងដែរលោតជាន់ ulti ស្រុបស្គៀវ Y JBL យកតែម្ដងមកអឹកមក stun គួយ ulti មួយផងដែរធោះយកបានបានហើយពីក្រុមការងាររបស់ខាង team RRQ ដូចគ្នា Lemon take បានមួយ kill បាទនេះហើយជាសំណួរសួរថាតើ JBL តាន់រួចអត់ដោយសារតែគាត់ជាតេង Sylvana តឯងចឹងទទួលស្គាល់ late game គឺ Pokemon អាចវាយបើកមុខបានដែរនឹងមានហេរ៉ូតេកបាក់មកឲ្យបានមួយទៀតតែ early គឺមានតែ JBL ទេអញ្ចឹងបើ JBL តាន់រួចហ្គេមនឹងមានទៅដល់ late game តែបើតាន់រួចទេចាប់ហើយបាទចាំមក skin នឹងលើអត់ស្ដាន់ទេអត់នរមានណា ulti ដែរមិញអូមិញ ultimate បាទស្មាន skin ចាប់ស្ដាន់បាទចាប់ ultimate អត់មាន share damage មួយណាគេដែរមានតែគេនៅចិត្តណា share ខ្លួនឯងបាទ share damage share ម្នាក់ឯងបាទគាត់គប់ចោលមិញបាទគប់ចោលយ៉ាប់អញ្ចឹងយើងជួយមើលហ្គេមនឹងទៅយ៉ាងណាទៀតដូចខ្ញុំដាក់ Evo SC ធ្វើតែបាញ់នាំមក4 kill ទៅនឹងមួយឥឡូវនេះមកគេ comeback kill 5ទៅនឹង3អូ ulti មួយ Scott កោពី Lemon ល្អមែនតើបតតោខាងក្នុងនេះដាច់បាត់ហើយបើដូចជាខាងក្នុង JPL ក៏ដូចជាការបត់ឆាតចូលទៅខាងក្នុងពី Win ផងដែរស្រុបស្គៀវໄວទៅលើ Aeon យកតែម្ដងស្រុបខាងក្នុងនេះ double kill ពី Lemon ប៉ុន្តែក្រាក់ទេមកដៃចុងក្រោយអូ Seven Take បានជាមួយនឹង JPL ដែរតែបាននិយាយដែរតែយើងពីឃើញតើ JPL តែងរួចអត់ spell long មានបាក់ប៉ុន្តែបាក់ទុបមិនជាប់ទេបាទនៅសារតាឌីមេករបស់ក្រុមការងាររបស់ក្រុមអអជូស៊ីគឺមកឈឺមែនដែរជាសាស្ត្រដាច់នេះបើកមកនៅ team fight សម្រាប់ភូមិក្រោយយេបាទតាមតាប្រឡាតអាល់បឺតក៏ថយដូចគ្នាតែនៅខាងក្រោយ Air 7ប៉ៅជាមួយនឹងកតេរបស់គាត់ហើយយកវិក័យបាត់មកទេអត់ទាន់ចេញលុយម្ដងបាទកោបសេរីវាយអល់បាទនៅក្នុង team fight ខាងក្រោយបាទបាទ
វិញដាច់ហើយមកអាល់ទីរបស់ប៉ូតាតូប៉ុន្តែអស7អាចមានបញ្ហាចាប់ស្តាន់ជាប់តែអាល់ទីចុចជួយ Wi-Fi វាយវិញយកតែម្ដងជាមួយនឹងអស7តែអាល់ទីមិនបងដែរបើឲ្យបាននោះទេជាមួយនឹង Aeon ប៉ុន្តែមានអ្នកកាក់ផងមានមកពីខាងក្រៅផងដែរគឺ Pokemon ជន់ស្តាន់មួយជាប់ខ្រាំងទេដែរទេក្រាំចេញទៅខួងរះ Aero ទៀតបាទទៀតខ្រាំងក៏មានអាល់ទីក៏អត់កើតទេក៏ដាច់ទេអញ្ចឹងយើងជួយការវាយ team fight ជុំគ្នាដែល EVOS SG ខ្មោចបាទស៊ីគ្នាខ្ញុំបានមែនក៏អត់ស្គីលសំខាន់ខានអី EVOS SG គឺនៅតែអាចចូលមកវាយដាល់ជាបន្តទៀតផងដែរដែល RRQ Hoshi ក៏បានព្យាយាមរកគ្នាគ្រប់គ្រាន់នៅក្នុងការចូលទៅទប់នៅ team fight ដាល់ដូចគ្នាបាទមានបើកមុខគឺ cycle ឃើញ map គេអស់ហើយបាទនេះជាកន្លែងដែលតដៃបាទចាប់ stun តម្លែ ultimate យកតែម្ដងក៏ដូចជាមានការលោតជន់ RT ផងដែរពី JPL ប៉ុន្តែក្នុងមានការចាប់ RT ជន់ទៅលើ cycle cycle អាចបាត់បង់ជីវិតបាត់ហើយវិញព្យាយាមក្នុងការកលោះអីមិនយល់ប៉ុន្តែមានការគប់ជាមួយនឹង flowing blood lemon ចូលទៅអមនៅខាងក្នុងផងដែរជាមួយនឹង ultimate របស់គាត់ផងដែរប៉ូតាតូបណ្ដៃចុងក្រោយពុះទាត់ដដែកប៉ុន្តែ4នៅរងសងភ្លាមភ្លាម shut down បាទតើលោក Lemon តែបាន4 kill ចូល mega kill shut down វិញភ្លាមភ្លាមអ្វីដែល EVOS SG ធ្វើយើង surprise មកដល់វគ្គនេះគឺជាមួយនឹងការលេងបែបសងតាំងគ្នាមែនតើបាទអោកជូអូស៊ីឡើងឃើញអញ្ចឹងឡើងមានអារម្មណ៍ខ្ញុំវាអេស៊ីមិនក៏ថាហៅយ៉ាងនេះបាទជាពិសេសគឺជាមួយនឹងត្រានេះខ្ញុំគិតថាអ៊ីវ៉ាស៊ីក៏វាយបានអោកជូក៏វាយបានតែតែតែចាញ់ឈ្នះគ្នានៅពេលដែលក្រុមផ្សេងទៀតមានចំនួនគ្នាច្រើនជាងដូចមិញអេវ៉ាជីដាក់ជុំគ្នាបាន5មុន5 3ហ្នឹងអញ្ចឹងក៏អាចវាយឈ្នះ kill 10ទៅនឹង7លុះ goal 2k goal ជាបដអសនប៉ុន្តែសម្រាប់ក្រុម RRQ Hoshi ក៏គាត់មាន ID អីនៅក្នុងការ comeback game នេះយើងចាំមើលទាំងអស់គ្នាផងដែរមក game នេះគឺពិតជាអស្ចារ្យមែនតើបាទលេខខុសគ្នា 1k បាទអត់មានអីបញ្ហាទេជា goal សរុបប៉ុន្តែអ្វីដែលយើងចាំអត់គឺជាមួយនឹងត្រាស់បាទលពូសម្រាប់ត្រាស់សូកេគឺលែងធំតែពេលគេឆ្នៃហាត់រត់យំសលលែនមានដូចឆ្នៃរ៉ូមជីខោឌីមេកយំបាយលពូទោះបីជាមានអ៊ីមយូនមានអីតែឌីមេកទៅជាប់ជាមួយឌីហ្វេនដឹកអូវិញជាប់ទៀតបាត់ហើយមកក្បាច់អ៊ីបយកតែម្ដងជាមួយនឹង Killing Spree ប៉ុន្តែ Lemon ក្នុងជាប់ RT របស់ JPL បាត់ហើយលោតជន់ Scott RT Eon ក៏ទម្លាក់ដូចគ្នាក្បោជាមួយនឹង Stun ក្បោ Flick លោតជន់វាយ Eon យំមុនគេយកតែម្ដងក៏ដូចជា Lemon វាយបានដែរទេពេញជាមួយនឹង Passive វាយចេញឈាមសដែរទេវាយអត់ទាន់ចេញនោះទេជាប់ Clean ចាក់បាត់ហើយ Pokemon ក៏មកសរុបស្គីលដូចគ្នាទៅលើ Lemon ប៉ុន្តែខាងក្រោយនេះសូលជាអ្នកទៅញេញៃទៅមួយនឹងអស់ស្បែកដោយវិស័យក៏មកជួយផងដែរបាទបាទមើលបាញ់ញាប់មែនតើបាទជាមួយនឹងហាឡៃរបស់ប៉តេតូបាទអូក៏ទៅវាយលឿនជាធីមបន្ទាប់នេះគេផងដែរចឹងទៅពេលគាត់លោតទៅគប់ស្គីទី2ឈឺគាត់វាយដៃអូឈឺមែនតើតែម្ដងបាទហ្គេមនេះគឺពិបាកទៅដល់ Lemon មែនតើតើ Lemon តាន់នៅក្នុងធីមហ្វាយដែលមានប៉តេតូគប់បៀឈឺមែនតើបានដែរឬទេក៏ដូចជាការវាយដៃញាប់ខ្លាំងមែនតើបាទទៅលើហេរ៉ូអឺហាលីដែលគាត់ពាក់ជាមួយនឹង item បន្ទាត់របស់គាត់នេះដែលមានជាមួយនឹងវាយលឿននេះគ្នាបាទអញ្ចឹងព្រមព្រៀងយើងមានអារម្មណ៍ថាបារម្ភ JPL អាចនឹងតែងអត់រួចប៉ុន្តែឥឡូវនេះ Pokemon ចាប់បានតែងបានដែរអញ្ចឹងមួយ team fight មានតែងពីរ hero នីមួយៗសុទ្ធតែមួយ chick call damage hero អូ Lemon យ៉ាងមិនដែរជាយើងក្នុងការចាប់ potato ដាក់ម្សានទៀតផងដែរម្ដាយ if បាត់ហើយទៅលើ potato ប៉ុន្តែ Lemon អាចនឹងមានបញ្ហាផងដែរសូបញៀនសូបឈាមពេញនឹងយកតែម្ដង Lemon ពេញឈាមសោផាស៊ីវអូយមានបញ្ហាអានឹងវាយលតបាយមិនដែរខាងក្នុងនេះចូលចាប់ជាមួយនឹង Pokemon ផងដែរ Psycho ក៏មកដល់ដូចគ្នាប៉ុន្តែមានការប្លែងទៅខាងក្រៅដូចគ្នាពី Pokemon ប៉ុន្តែមានការបើកនៀបពីសូលដេញចាប់យកតែម្ដងចាប់ទៅលើណាគេដឹងចាប់ណាគេទេអស7វាយនៅខាងក្រៅជាមួយនឹង Eon ម្ដាយចុងក្រោយផ្លាប់អេបាត់ហើយលោតទងជាតិមួយយ៉ាងមិនដែរ JBL អានមានគ្រោះថ្នាក់គាត់តែខាងក្នុងនេះចូលវេជាមួយនឹង Blue ជាបន្តដល់ទងជាតិ EVOS Clan របស់គាត់នៅលើសាក់សពគ្នាគេក៏បាយដែរទីគ្នាដែរខំបាយ11ទៅនឹង12 kill goal score របស់ស្មៅគ្នាកោះព្រីមែនតើសំខាន់វាយ lot free ជាមួយនឹងការវាយរបស់សមាជិក RRQ បាទដែលមិននេះគឺគាត់អាចវាយឈ្នះ team fight អ្វីដែលសំខាន់គឺ R7 វាយឈ្នះសមរភូមិក្រោយសមរភូមិមុខស្ដេចនេះចូលមកបានតាម Ozer កាប់ផុយពី Albert បាទគេចេញមកវិញផុយស្ដេចនេះចូល Region Sin ដល់នោះទេនៅក្នុង game នេះហើយ Pokemon ដែលខ្ញុំគិតថាអាចនឹងតាន់បានប៉ុន្តែអូយបាទបើសិនជាបានបើក RT បើកអីកណ្ដាលវងគេគិតអាមួយផ្លែតនឹងបានហើយអស់ RT អីគេវាយវិញអូខ្សែកទៅលើ win នេះគ្នាមកដែរមួយឆាតគឺចុកមែនតើបាទមាន flame shot មានអីចាំ dear damage កាត់ឡើងឈាម 50% លត់ទី1អាចនឹងធ្វើអខ្ជួរស៊ីឈ្នះទៅលើ Evo SG បានដែរទេយើងចាំទស្សនាទឹកដៃរបស់ពួកគាត់ទាំងអស់គ្នាផងដែរចាប់ stun បើក RT 1ឃើញ map ដល់3 error ហៀនចូលវិញពី cycle ប៉ុន្តែត្រេតទី1នៅ mid lane បាត់បងបាត់ហើយប៉ុន្តែកលេងទៅមើលខាងលើ Lemon កំពុងធ្វើការអូសទៀតដូចគ្នាបាទមកក្រោមជួបបាត់ហើយ ultimate មួយផងដែរលោតចេញមួយដូចគ្នាពី Lemon បាទ Minion កំពុងធ្វើការ clear ខ្លាំងមែនតើក៏ដូចជា JPL អាចនឹងមានបញ្ហាផងដែរប៉ុន្តែគាត់មាន Athena Shield ទុករងជាមួយនឹង damage មក damage ដូចគ្នាបាទបាទបាទ plot ទី1យ៉ាងមិនដែរពួកបុកលើបាទជាមួយការលេងរបស់ Lemon នេះមើលមួយឆាត់
បាទឡាត់ទី1 defense ស្រួល go super minion សំ6គ្រាប់ចុងក្រោយលើ3ក្រោម3ពួកគាត់ចែកគ្នា defense អូ QOC ថាអូយអែងយកលេខ1 pool អេបានដែរឬទេ EVOS SG ពិតជាពិបាកអង្គាមែនបាទជាមួយនឹងការលេងជាមួយនឹង EVOS SG ដូចគ្នាមកដែរមិនមែនជាក្រុមដែលអាចមើលរំលងបានទេធ្វើឲ្យក្រុមអូ QOC ចាញ់ត្រាស់ចាញ់អីមិនសុំងុំក៏នាំមកនៅជាមួយនឹងការលេងដែលបាយបានតាំង early រហូតមកដល់ late game ធ្វើឲ្យអូ QOC មិនអាចខ្លាចជាក្រុមដែលយកដៃមកខាងបាំងមេឃនៅខាងក្នុង poolអេអពុឌីរបស់ខ្លួននោះទេបាទបាទក្រុមផ្សេងផ្សេងទៀតកំពុងចាំអត់មែនតើបាទជាមួយនឹងតៃអូឡូជន់អាល់ទីមេតយកតាមដល់ពី Lemon ដាក់អូដាក់ Stun កាបូហ្វ្លីកមួយផងដែរតែឡូក៏ជន់យកតាមដល់ប៉ុតតោមកក្បាច់អ៊ីបបាត់ហើយជាមួយនឹង Killing Spree អាល់ទីមេតរបស់បាទអាល់បឺតផងដែរតែការជន់អាល់ទីមួយផងដែរ JPL តែការក្រាក់ទេ PR 7វាយទៅលើ JPL ត្រង់ដាច់តែសូសំដៃក៏លើកទៅជាតិសដូចគ្នាដបតែមានការគប់ជំនួស flowing blood មកវាយដាច់ trip មក KPR ស្វែនយ៉ាងមិនដែរវាយជាមួយ T3 mid lane យកតែម្ដងគប់ឆាត់ចូលទៅខាងក្នុងជាបន្តវាយជាមួយនឹងបេះអត់វាយ hero ទេវាយបេះលោកទុកជាតិ wipe out បាត់ហើយក៏ដូចជាជីបាត់ហើយបាទមាន minion ចូលមកតាន់ដែរទេដែលបតាតោកាលថា14វិនាទីទៀតបាទ minion មកជីជីហើយបាទនៅតែជើងឯកនៅខាងក្នុង pool A បាទហើយចាស់ជើងឯកបាទអ្នកដែលទទួលបានលេខ1នៅខាងក្នុង pool B ច្រឡំ pool A បាទអស់គួរឯងគឺបានទៅលើក្រុម RRQ Hoshi ខ្ញុំគិតថាក្រុមកាងារ 100% នឹង show MVP hero បានទៅលើ Lemon បាទ Lemon ណាខ្ញុំគិតថា Lemon សំ Lemon Lemon solo kill បតាតោបានឡូតជាមួយណាកាបោពុះ stun flick ទៅ up នឹងកវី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 គឺរត់អត់រួចហ្មងបាទបតាតោមានតែមិនឡូតទៅមុខហ្នឹងគឺរត់អត់រួចទេបាទក្រុមស្នីមែនតើខំសើរហើយគេយកឯណាឌីមេកមកជីក